ខ្ញុំឈ្មោះសនសៃពៅមានអាយុ23ឆ្នាំមានបងប្អូន3នាក់គឺជាកូនពៅចំណង់ចំណូលចិត្តរបស់នាងខ្ញុំគឺចូលចិត្តផ្នែកខាងចម្រៀងតាំងពីតូចបាទអ្វីទៅដែលជំរុញឲ្យសៃពៅចូលរួមនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក The Voice Cambodia អ្វីដែលជំរុញឲ្យនាងខ្ញុំចូលរួមប្រឡងនៅក្នុងកម្មវិធី The Voice Cambodia ដោយសារតែនាងខ្ញុំស្រឡាញ់វិស័យសិល្បៈតាំងពីតូចហើយមិត្តភក្តិរបស់នាងខ្ញុំជាច្រើនដែលចូលចិត្តឲ្យនាងខ្ញុំនៅពេលទំនេរចូលចិត្តឲ្យនាងខ្ញុំច្រៀងឲ្យស្ដាប់ជឿជាក់លើខ្លួនឯងថាសង្ឃឹមថានឹងឆ្លងផុតនៅក្នុងវគ្គ Blind Audition នេះជឿជាក់បងនាងខ្ញុំមានមោទនភាពមែនទែនចំពោះកម្មវិធី The Voice Cambodia នាងខ្ញុំនឹងយកជ័យលាភីឲ្យបានខ្ញុំជឿជាក់ខ្ញុំពិតជាធ្វើបាននាងខ្ញុំមានអារម្មណ៍រំភើបមែនទែនជាមួយនឹងកម្មវិធី The Voice Cambodia នៅពេលបន្តិចទៀតនេះនាងខ្ញុំនឹងបញ្ចេញសម្លេងដើម្បីឲ្យគ្រូបង្វឹកទាំង4ចុចប៊ូតុងក្រហមយកនាងខ្ញុំនិងខំធ្វើអស់ពីសមត្ថភាពជាអូនតែស្នេហ៍ស្នងបងព្រមបានទេលៀមបងស្នេហ៍មានសល់អ្វីទេជូនថ្លៃតែចុងក្រោយបែកមានន័យបានយល់តែក្តីឈឺផ្សាដឹងទេយ៉ាងណាអរ៉ានួនល្អឈឺកន្លងដឹងទេឈឺត្រៃក្នុងហាដៃអូនស្ទើរតែខ្សែហើយស្នេហ៍ព្រោះតែសំដីថ្លៃមាសមេបោកអូនឲ្យឈួតនឹងស្នេហ៍ឈួតចិត្តបងមិនអត់ហើយឈួតព្រោះស្នេហ៍បងក្តីស្នេហ៍របស់ស្ងួនបងមានតែ អរគុណ សួស្តី សួស្តីអូនអរគុណ សួស្តីបង បាទអឺអូនឈ្មោះអី ខ្ញុំឈ្មោះសៃពៅ សៃពៅសៃពៅអាយុប៉ុន្មានទេអូន 23បង 23 23ឆ្នាំណាណាដែរអូន នៅតកែវបង កែវអ្នកតកែវ អ្នកតកែវ មើលទៅនៅក្នុងពេលនេះសពៅមានអារម្មណ៍ថារំភើបខ្លាំងហ្នឹងមែនទេដោយសារខូចទាំង4សិតតែជ្រើសរើសយកប្អូន បងមិនធម្មតានាងខ្ញុំរំភើបទេកូនក្នុងផ្ទៃនាងខ្ញុំក៏រំភើប Yes អូចូលរួមត្រេកអរជាមួយផងជាមួយម៉ាក់ម៉ាក់អីហ្នឹង ខំដងខំដងអូខេអូខេ ចាធ្វើបានល្អហើយធ្វើបានល្អមែនទេចាអរគុណ អរគុណអូន ចាអរគុណបង សម្រួលអារម្មណ៍បន្តិចណាអូខេ នឹងដូចតម្លារឿងតិចខ្ញុំនៅក្នុងពោះម៉ែខ្ញុំហ្នឹងណា បាទចង់ប្រាប់ថា baby មួយនេះពិតជាសំណាងមែនបាទអឺម៉ាក់គាត់បានមកកម្មវិធី The Voice ហើយសំឡេងម៉ាក់គាត់ល្អហើយបានខូចទាំង4រូបចាច់រកគាត់ទៀត តងយកទាំង4បាទកូននឹងដឹងតែកាត់រកអត់កូនកញ្ញាហើយ អត់ទេអត់ទេគាត់ប្រាប់ខ្ញុំថាមិញកូនប្រុសឆនសវណ្ណរាជច្បាស់ណាស់ អូខេ ច្បាស់ណាស់ អឺបងចង់សួរទៅប្អូនបន្តិចថាកត្តាអ្វីដែលជំរុញឲ្យប្អូនចូលរួមប្រកួតទាំងឥឡូវនេះប្អូនមានផ្ទៃពោះទៀតអញ្ចឹងតើកត្តាអ្វី ចាបងកត្តាដែលជំរុញឲ្យនាងខ្ញុំមកប្រឡងនៅក្នុងកម្មវិធីនេះទាំងនាងខ្ញុំមានផ្ទៃពោះដោយសារនាងខ្ញុំស្រឡាញ់នៅវិស័យសិល្បៈហើយខ្ញុំតែងតែគ្រប់គ្រងវិស័យសិល្បៈខ្ញុំតែងតែចូលរួមការប្រឡងគ្រប់កម្មវិធីទាំងអស់ អូខេខ្ញុំតែងតែចូលរួមប្រឡងប៉ុន្តែប្រឡងជាច្រើនដងព្យាយាមប៉ុន្តែពេលខ្លះអត់ជាប់ប៉ុន្តែនៅពេលនេះខ្ញុំបានបងទាំង4នាក់ដែលជាតារាចម្រៀងក្នុងដួងចិត្តខ្ញុំចុចយកខ្ញុំខ្ញុំសប្បាយចិត្តហ៎បង ចា៎ន័យថាប្អូនទទួលបាននៅបទពិសោធន៍នៃការច្រៀងផ្ទាល់មានន័យថាការច្រៀងផ្ទាល់ជាមួយនឹងក្រុមតន្ត្រីករច្រើនដងហើយចា៎បងសម្រាប់បងប្អូនច្រៀងបានល្អតិចនិចសំឡេងគឺគួរឲ្យកត់សម្គាល់ហើយអ្វីដែលសំខាន់គឺប្អូនចេះលើកដាក់បត់បែនទៅតាមបទចម្រៀងបានយ៉ាងល្អជាពិសេសគឺចេះប្រើសំឡេងប្រៀបបានទៅនឹងតារាចម្រៀងអាជីពហើយអ្វីដែលសំខាន់គឺគឺប្អូនមានភាពក្លាហានមករត់អាចារ្យអូនមានភាពក្លាហានហ៊ានសម្ដែងចេញពេលខ្លះបេក្ខជនខ្លះពេលដែលគាត់ឡើងមកកាន់លើវេទិកាអញ្ចឹងគាត់មានអារម្មណ៍ភ័យគឺធ្វើឲ្យគាត់ដូចថាបន្ថយនៅសមត្ថភាពបាត់បង់សមត្ថភាពខ្លះបាត់បង់សមត្ថភាពខ្លះប៉ុន្តែប្អូនគឺប្អូនរឹតតែក្លាហាននៅពេលដែលឃើញខូចទាំង4រូបចុចប៊ូតុងជ្រើសរើសយកប្អូននេះហើយជាចំណុចដែលគួរឲ្យកោតសរសើរហើយមួយទៀតគឺបងគាត់សម្គាល់ឃើញថាប្អូនស្រីខ្វះខាតតិចតួចត្រង់កន្លែងដែលស្រែកឡើងហ្នឹងគឺលើសបានន័យថាប្អូនស្រែកទៅលើសណោតអញ្ចឹងព្យាយាមកែលម្អបន្តិចបន្តួចអាត្រង់ចំណុចហ្នឹងគឺប្អូនពិតជាប្រសើរជាងនេះច្រើនដងជាពិសេសគឺបើសិនបើប្អូនជ្រើសរើសយកបងធ្វើជាខូចបងនឹងកែនៅរាល់ចំណុចខ្វះខាតរបស់ប្អូនដើម្បីឲ្យប្អូនទទួលបានជោគជ័យនៅក្នុងការប្រកួតអរគុណចាអរគុណបងអរគុណច្រើនមិញបងរត់ថាប្អូនស្រីពៅស្រែករៀងលើសបន្តិចលើសហ្នឹងមិនមែនស្រីពៅស្រែកទេបត់នៅក្នុងពោះស្រែកជួយឲ្យកម្លាំងចិត្តអ្នកម៉ាក់ចារីករាយនាងខ្ញុំរំភើបចិត្តណាស់ដែលស្រីពៅមានភាពក្លាហានមកកាន់ទីនេះហើយមិនភ័យខ្លាចជឿជាក់លើសមត្ថភាពរបស់ខ្លួនឯងអញ្ចឹងរាល់ការបកស្រាយចម្រៀងរបស់ស្រីពៅធ្វើឲ្យពួកយើងទាំង4នាក់ចុចប៊ូតុងជ្រើសរើសយកប្អូនដោយជឿថាសម្លេងរបស់ប្អូនគឺចាប់ផ្ដើមមកល្អចាក៏ប៉ុន្តែចំណុចខ្វះខាតមានតិចតួចពួកបងអាចបន្ថែមពីលើនឹងបានបើសិនជាអូនពេញចិត្តរើសយកអក្សគុណកញ្ញាបាទអរគុណចាចាអរគុណស្រីពៅស្រីពៅនៅពេលដែលតិចទៀតទៅប្រកាសជានេះហើយណទៅពេលគាត់កូនគាត់នឹងសួរអ្នកម៉ាក់អ្នកម៉ាក់អ្នកណាចុចយកម៉ាក់មុនគេពេលហ្នឹង baby សួរទៅពេលហ្នឹងបងត្រូវឆ្លើយថ្មិចទៅមិនជាពេជ្រសភាអូអូ no កញ្ញាពេជ្រសភាចេះច្រៀងពេលតាំងកូនគាត់នៅក្នុងផ្ទៃទៀតណឃើញទេដូចគាត់ដូចខ្ញុំត្រង់ណាកាលពីពេលខ្ញុំចូលចិត្តចម្រៀងតាំងពីទូចតាំងមកដឹងពោះម៉ែខ្ញុំមិនហ៎ដូច្នេះពេលដែលខ្ញុំធំឡើងឃើញខ្ញុំសម្រេចបំណងខ្លាចជាតារាចម្រៀងដ៏ល្បីអញ្ចឹងពេជ្រសភាណាបងណាអរគុណណាអ្នកម៉ាក់អរគុណអូនបាទបើសិនជាអូនអត់ប្រាប់ថាអូនមានទម្ងន់បងក៏ដឹងថាប្អូនមានគ្រួសារដែរបាទនៅក្មេងហើយស្រស់ស្អាតចង់លួចស្រឡាញ់បាទអត់ទេចង់សរសើរគាត់ថាមានផ្ទៃពោះក៏ប៉ុន្តែកម្លាំងមានសម្លេងល្អបាទចង់និយាយថាបទនេះគាត់ប្រាប់គាត់ច្អល់ប្រាប់មកបងចង់និយាយថាសម្លេងប្អូនល្អហើយប្អូនមានអ្វីគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងប្អូននៅខ្វះចំណុចខាតបន្តិចបន្តួចដែលបងត្រូវបន្ថែមឲ្យប្អូនជួនកាលប្អូនសំលេងនារីអញ្ចឹងបើសិនជាប្អូនទៅយកនារីដូចគ្នាសំលេងដដែលទេបើសិនជាយកបុរសអ្នកចម្រៀងបុរសមានស្ទាយស្រែកអញ្ចឹងអត្ថន័យបទចម្រៀងជាច្រើនចង់ប្រាប់បងអូនត្រឹមចង់ច្រៀងបទចង់ច្រៀងបទ រំវងសារវ៉ាន់អូខេបទញាក់ក៏ចេះអញ្ចឹងសំលេងប្អូនពិតជាល្អមែនអ្វីដែលសំខាន់នៅក្នុងក្រុមរបស់បងអត់ទាន់មានបេក្ខនារីសូម្បីតែម្នាក់បើសិនជាបងអូនជ្រើសរើសយកបងប្អូននឹងក្លាយជាបេក្ខនារីដំបូងនៅក្នុងក្រុមរបស់បងសង្ឃឹមថាអូនជ្រើសរើសយកឆុងសវណ្ណរាជអរគុណបាទអរគុណបេក្ខនារីដែរបើសិនបើបានបងអូនចូលមកបន្ថែមទៀតគឺរឹតតែល្អកម្រមានបេក្ខនារីដែលច្រៀងបទចម្រៀងបែបអញ្ចឹង បែបដូចរបៀបជា rock បន្តិចអញ្ចឹងណាអញ្ចឹងគឺធ្វើឲ្យពួកយើងទាំងអស់គ្នាហ្នឹងគឺរំភើបនឹងបទចម្រៀងដែលបងអូនដោយសារបទចម្រៀងបទនេះទាំងអស់គ្នាក៏សិតតែចូលចិត្តបទហ្នឹងដែរចាបងចាអញ្ចឹងបងអូនលើកយកបទចម្រៀងបទហ្នឹងគឺល្អហើយត្រូវជាមួយនឹងសម្លេងរបស់បងអូនហើយសង្ឃឹមថាការបណ្ដុះបណ្ដាលបន្តទៅទៀតអាចធ្វើឲ្យបងអូនបានទទួលបាននូវជោគជ័យអូខេឥឡូវនេះដើម្បីកុំឲ្យខាតពេលសូមឲ្យបងអូនធ្វើការសម្រេចចិត្តនៅក្នុងការជ្រើសរើសពិបាកបងអ្នកម៉ាក់អ្នកម៉ាក់ព្រោះថាដូចខ្ញុំនិយាយមិញចឹងថាខ្ញុំរំភើបខ្ញុំអត់នឹកស្មានថាបងទាំង4នាក់ចុចប៊ូតុងយកខ្ញុំទេហើយឥឡូវនេះដល់វគ្គដែលខ្ញុំត្រូវជ្រើសរើសយកតែម្នាក់ទៀតខ្ញុំស្រឡាញ់ទាំង4នាក់តែខ្ញុំអត់ដឹងថាត្រូវយកមួយណាខ្ញុំអត់ទាន់យ៉ា I want you I want you